ការពីចិត្ត65ឆ្នាំមុនមេដឹកនាំពិសេស6ប្រទេសព្រះសិទ្ធទីប្រឹក្សានិងមន្ត្រីចំនួន3500នាក់ផ្សេងទៀតបានជួបប្រជុំនៅក្រុងសាន់ហ្វ្រាន់ស៊ីស្កូរយៈពេល2ខែដើម្បីបង្កើតសម្ដាប់ធ្នាប់ថ្មីលើពិភពលោកខណៈសង្គ្រាមលោកលើកទី2ជិតបញ្ចប់នៃហេតុផលជាសកលមួយដើម្បីបង្កើតសន្តិភាពថិតថេរមួយក្រោមការនាំផ្លូវរបស់ព្រះជាម្ចាស់ អ្នកជំនាញការទូតថាទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូត្រូវបានជ្រើសរើសនៅឆ្នាំ1946ដោយសារភាពធន់នឹងការងើបឡើងវិញពីគ្រោះរំជួយដីនៅឆ្នាំ1៦ការឆ្នៃប្រឌិតសាងសង់នាវាដែលសំខាន់ក្នុងអំឡុងសង្គ្រាមនិងភាពចម្រុះព្រោះក្រុងនេះមានពលរដ្ឋអាស៊ីច្រើនកុសលតំបន់ឆៃណាថោននិងសហគមន៍ជនជាតិជប៉ុនរួមទាំងទូតនីតិរបស់ស្ត្រីក្នុងការរៀបរៀងធម្មនុញ្ញដើមរបស់អង្គការសហប្រជាជាតិផងដែរដែលក្នុងនោះអ្នកស្រី
គិតថាអ្នកស្រីបេថាលូសចង់បង្ហាញថាអ្នកប្រហែលហៅពួកយើងថាជាស្ត្រីទូទៅនៅពេលយើងឆុងកាហ្វេនិងធ្វើបាយថ្ងៃត្រង់តែអ្នកមិនហៅពួកយើងដូច្នេះទេនៅពេលយើងស្ថិតនៅក្នុងកិច្ចប្រជុំនេះយើងគឺជាប្រធានដូចអ្នកដែរអ្នកចូលរួមក្នុងកិច្ចប្រជុំនៅក្រុង San Francisco យល់ពីសារៈសំខាន់នៃការងារដោយបានបង្កើតជារចនាសម្ព័ន្ធមួយដើម្បីបញ្ជាសង្គ្រាមលោកថ្មីមួយទៀតនិងដោះស្រាយបញ្ហាធំធំរួមគ្នាមនុស្សបានដឹងពីទំហំនិងភាពតក់ស្លុតនៃអំពើប្រល័យពូជសាសន៍និងបានដឹងពីអ្វីដែលបានកើតឡើងបណ្ដាប្រទេសជុំវិញពិភពលោកដឹងថាពួកគេត្រូវបង្កើតសន្តិភាពជាអន្តរជាតិមួយដែលសន្យានឹងមានសមត្ថភាពរក្សាការពារសិទ្ធិមនុស្សអ្នកជំនាញនិយាយថាកិច្ចប្រជុំពហុភាគីបែបនេះនៅតែមានសារៈសំខាន់ទោះបីមិនសម្រេចកិច្ចព្រមព្រៀងជាដុំកំភួនក្តី The actual work of these conferences as it happened in 1945កិច្ចប្រឹងប្រែងពិតប្រាកដនៃកិច្ចប្រជុំនេះដោយតែបានធ្វើឡើងនៅឆ្នាំ1945គឺជាការបង្ហាញពីលក្ខខណ្ឌនិងគោលការណ៍សំខាន់ដែលបន្តបង្កើតជាកិច្ចសហប្រតិបត្តិការនិងដំណោះស្រាយប្រកបជាសម្រាប់ភាគីពាក់ព័ន្ធគណៈមេដឹកនាំពិភពលោកជួបជុំគ្នាក្នុងកិច្ចប្រជុំ APEC ក្រុង San Francisco ខ្លាយជាចំណុចស្នូលនៃកិច្ចការការទូតជាថ្មីម្ដងទៀតពីទីក្រុង Chicago រដ្ឋ Illinois ខ្ញុំទីនសុកស្រីណិត VOA